គ្រប់ព្រះអង្គណាកណាមកពីខាងសៀមរាបជាអ្នកធ្វើការនៅខាងពុទ្ធកវិទ្យាល័យតែម្ដងបាទនៅក្នុងគោលបំណងនេះគឺអត់មានតាក់ទងជាមួយនឹងសាលាអត់តាក់ទងជាមួយនឹងស្ថាប័នណាទេគឺគេថាចុះមកដោយបែបធ្វើមេតិកាបងផ្សព្វផ្សាយអំពីវិស័យពុទ្ធកសិក្សាអញ្ចឹងណាហើយនៅក្នុងនេះគឺកណានឹងពិតប្រកេនពិតគុណតម្រង់ទិសដៅខ្លួនឯងហើយត្រូវពង្រឹងផ្នែកអីខ្លះដើម្បីត្រៀមខ្លួនឡើងទៅខេត្តណាគុណណាគុណនៅឆ្នាំក្រោយមួយឆ្នាំទៀតអញ្ចឹង ណាណាណា ណានៅឆ្នាំក្រោយមួយឆ្នាំទៀតគុណត្រូវពង្រឹងអឺទន្ទិញកម្ពីគឺវេជ្ជកបាលីហ្នឹងណាទន្ទិញឲ្យចប់ពីអក្ខរៈរហូតដល់ឧណាតណាអញ្ចឹងដូចខ្ញុំកណារៀនក៏ខ្ញុំបានទន្ទិញដែរណាមកភៅឧតាសេកហ្នឹងខ្ញុំទន្ទិញចប់ណាបាទឥឡូវអត់សូវបានរំលឹកទៅភ្លេចទៅវិញខ្លះប៉ុន្តែអត់តែបានទន្ទិញគឺយើងអាចស្គាល់គ្រូនិយាយអីមួយយើងអាចស្ដាប់បានទេណាណាអញ្ចឹងនេះគឺគោលដៅមួយហើយមួយទៀតគុណត្រូវពង្រឹងផ្នែកភាសាផ្នែកភាសាមួយដូចគ្រូបើគាត់ជាជាយមបរៀនហើយណាបាទអញ្ចឹងគុណត្រូវពង្រឹងខ្លួនឯងហើយនឹងត្រៀមខ្លួនដើម្បីឡើងទៅខេត្តដើម្បីមានចំណេះអឺគេព្រោះឡើងទៅខេត្តយើងត្រូវការប្រកួតប្រជែងហើយយើងយកគោលដៅធំគឺអត្តាហេអត្តនោនេថោឡើងទៅខេត្តហ្នឹងគឺខ្លួនទីពឹងខ្លួនណាណាបើអង្គណាខំរៀនទៅរៀនបានជាប់នឹងមានឈ្មោះឡើងថ្នាក់តតទៅបាទអញ្ចឹងដល់នោះគឺមានវិន័យមានអីព្រឹកកម្មទាំងការស្លៀកពាក់ទាំងការមានកាតមានអីទៀតហ្នឹងនឹងសិតតែវិន័យទាំងអស់ហើយគោរពទួងគោរពអីទៀតអញ្ចឹងយើងអភិវឌ្ឍទៅនេះហើយទៅនេះគាត់ណាបាទអញ្ចឹងខ្ញុំកណាមកពីខេត្តហ្នឹងគឺចង់មកតម្រង់ទិសដៅឲ្យកូនហ្នឹងត្រៀមខ្លួនលក្ខណៈសម្បត្តិទៅពីនេះដើម្បីឡើងទៅខេត្តទៅយើងនឹងសឹមណាសឹមហើយបានគ្រូចាត់ការលោកយកមានបតីយកចិត្តទុកដាក់នេះកណាសប្បាយរីករាយមែនទែនណាដោយលោកគ្រូគាត់ព្យាយាមលះបង់ទាំងពេលវេលាហើយថវិកាក៏មិនសូវជាច្រើនអីណាយើងក៏ចង់ថាបែបស្រុកស្រែណាបែបស្រុកស្រែ ស្រុកស្រែ ណាអរគុណណាមានតែប៉ុណ្្នឹងឯងហើយកូនព្យាយាមសិក្សាគុណណាបាទបានឡើងទៅខេត្តជួបកណានឹងខេត្តហ្នឹងឯងបើថាបានឡើងទៅណាណាអរគុណច្រើនណាណាអរគុណ។